Center ឬគេស្វាគមន៍ប្រិយមិត្តយើងវិញចាំឆ្លើយតាមក្រោយបងនឹងឥឡូវស្វាគមន៍ប្រិយមិត្តយើងខ្សែទី1កម្មវិធីពោជ័យជីវិតចម្រើនពរលោកកណាតោក្រាបបង្គំអង្គនេះចម្រើនពរណាណាណាតោក្រាបបង្គំអង្គកណាតោចុះតែរឿងវិញបងប្អូនក៏និយាយរឿងអត់ធូបអង្គណែខ្ញុំមានឈ្មោះអីអាចប្រាប់បានហើយទីតាំងផងតែណាអាចប្រាប់ទីកន្លែងហើយនឹងឈ្មោះបានអត់កណាកណាភូមិមុទ្រវណ្ណឯគុណមុទ្រវណ្ណណាមុទ្រវណ្ណនៅខុំដើមឬក៏ផ្ដាជើងខែកដាលអូខេកដាលបងខ្ញុំជើញចុះខ្ញុំជើញបោះស្រាយចុះអរគុណច្រើនដែលបានខ្ញុំចូលរួមជួយស្រាយបងកណាស្ងល់ហើយដតឯគុណបោះស្រាយទៅប្រាក់គោវិញនិយាយតើអត់គ្រប់នឹងកណាគឺឃើញថាវាគិតមានប្រយោជន៍អីដែរអូកញ្ញានៅក្នុងណាមួយនៅក្នុងសភៅរបស់តែគុណអ៊ុំតុងលោកដាក់ថាខ្ញុំសូមអោនទេរតាធ្វើជាផ្កាធូបអត្តមនិងក្រែងជាគូសំទឹកជាគ្រូបទីកាយប្រជាព្រះវិតាខ្ញុំសូមធ្វើជាធូបបិយចិត្តនិតព្រះរតនត្រៃគុណជាខាន់ក៏អោបងបើអញ្ចឹងការអត់ធូបនេះវាមានសំខាន់អីទេបានតែមិនត្រឹមមកអស់លុយបានតែត្រឹមណាហើយតែងបានតែមិនត្រឹមមកកើតរូបតែប៉ុណ្្នឹងផងហើយគឺក៏បដាអីនៅក្នុងកន្លែងតាំងហ្នឹងតនមកតើព្រះអង្គអីហ្នឹងវាខ្មៅវារូបតែងអីចឹងផងបូហ្នឹងហើយខ្ញុំសុវណ្ណអីពេលខ្លះអញ្ចឹងដែរពេលខ្លះចេះតែញោមឧទាហរណ៍ថាតែខ្ញុំលើកពីសភៅគុណអ៊ុំសម្ដេចអ៊ុំសូនឹងហើយប៉ុន្តែដូចរឿងខ្ញុំមិនចោលទៅណាហើយខ្ញុំដូចចេះដែរឧទាហរណ៍ថាឧទាហរណ៍នឹងគាត់ថាឧទាហរណ៍ទេយើងបានមើលតាមសភៅល្អទេបើយើងឧទាហរណ៍ថាយើងអត់បានមើលសភៅសោះណាខួរក្បាលយើងបញ្ជាក់ប្រាប់មើលអារូបភាពខាងក្រៅហ្នឹងណារូបភាពខាងក្រៅថាអីមើលតាមរូបភាពអត់មានប្រយោជន៍មែនអញ្ចឹងអត់បាច់សភៅណានិយាយយើងហ៊ានអាកាត់ទៀតពេលខ្លះណាខ្ញុំណាណាបងខ្ញុំជួយតទៀតខ្ញុំណាតែគូបីគេដាក់ណាក៏ដែរគូមិនຕົកចិត្តទេបងប្អូនបងប្អូនគាត់យកអាម៉ាច់គាត់យកតាហិញអាមិញញាក់ហើយទៅហិញពុទ្ធិកាទៅបីពុទ្ធិកាបច្ចកម្មិកាបងប្រសងពុទ្ធិកាប្រកាសអាប្រពុតខ្លួនដែរមកគូគាត់ស្ថាបបានតាមបងប្អូនខ្លះហើយមានមកកន្លែងទៀតផងបើមានទំទាស់រឿងអោតោគឺថាតាចាំមកលូនគាត់យកបោកត្រង់ត្រង់អិច្ចតាំងបតិតាំងទៅមហាងហ្នឹងយកទៅឲ្យតោហើយតាចាំទៅលូនគាត់ទំទាស់ថាអីត្រូវយកធေါ်ប្រតង់អីយកមកឲ្យតោឲ្យជិញគាត់ធေါ်ប្រាក់ដូចជាឯកុំអឺគាត់ប្រតង់ទៅយកអ្នកមូលមកទៅប្រតង់ទៅយកអ្នកមូលមកទៅហើយបើថាប្រកាន់ធေါ်ប្រតង់ធေါ်ប្រតង់ទៅតាចានដល់គាត់ចង់យកខអីមានតែយកខអីអាមែនអីណាព្រះជាចាស់អីចឹងហ្នឹងមិនបើគាត់យល់ចឹងគុណណាខ្ញុំឲ្យគុណបកស្រាយត្រង់ហ្នឹងឲ្យគុណបងនឹងឯងចង់ស្មើបកស្រាយជូនខ្ញុំណាណាណាអឺឲ្យខ្ញុំប្រាប់ឲ្យគុណដឹកគុណពីព្រះអង្គហ្នឹងគុណតែខ្ញុំប្រាប់ឲ្យគុណនេះពូពូពូចម្រើនពូលីឲ្យខ្ញុំណាចម្រើនពូអរគុណច្រើនខ្ញុំមួយសវណ្ណហៅពីខេតកដាលមកមានសំណួរមួយដែលតកតងទៅនឹងរឿងថាដែលជូនពោកំអុយតាចាកំអុយលោកសក់អីសូតនឹងយើងសម្លឹងមើលទៅឃើញអបាទៀនគឺការប្រកាន់មមនឹងខ្លាំងណាស់ប្រជាពលរដ្ឋយើងមិនដឹងជាចាំបាច់ទៅប្រកាន់អីផងមែនទេទៅក្រឹងនិយាយថាអុយពោមួយម៉ាត់នឹងមិនបានបាត់ហើយយើងបាច់និយាយអីច្រើនទេនិយាយថាអុយពោមាត់មិនបានទៅដើមទៅប្រកាន់អារឿងអុយពោនោះទៅទៀតបន្ថែមខុសលើកទី2ទៀតទៅញោមណាញោមសាកស្មៃគិតទៅប៉ុណ្ណេះទៅស្មៃគិតថាបើសិនណាគ្រាន់តែពាក្យអុយពោរបស់យើងមិនដែលបានទេលោកទេសនាក៏ដោយលោកសូត្រមន្តក៏ដោយឥឡូវមកលោកសូត្រធัวកន្លែងណាដែលមិនមានឃ្លាចុងក្លោយអុយពោនោះប៉ុន្តែសួរថាបានអត់បានអត់អត់បានហ្នឹងអត់បានហ្នឹង
ប៉ុន្តែញាតិញោមដល់ពេលអញ្ចឹងហើយនៅឆ្លៀតយកអារឿងខុសទៅដើមមកទៅយ៉ាងក្រតិចយកយករបស់អាក្រក់ទៅដើមគ្នាមិនចង់ថាល្មក់ទេនឹងឲ្យទៅដើមគ្នាអញ្ចឹងទៅហើយរឿងអត់ដឹងត្រូវផងហ្នឹងព្រះអង្គមិនទៅអោយធ្វើអញ្ចឹងផងនិយាយតែរឿងអោយពូព្រះអង្គអត់អនុញ្ញាតទេណាញាតិញោមបើដល់មិនអត់សោះតែណាហ៊ានអោយពូត្រូវបាត់ទៅគាត់ណែអ្នកណាភិក្ខុសង្ឃអង្គណាហ៊ានអោយពូដល់អ្នកស្រុកទទួលអាហារគេហើយត្រូវបាត់ទៅគាត់ព្រោះព្រះអង្គប្រើពាក្យមួយឬឃ្លាមួយទទួលដោយតណ្ហៃភាពញោមចេះទេទទួលដោយតណ្ហៃភាពគឺដោយស្ងៀមស្ងាត់ពាក្យថាទទួលដោយតណ្ហៃភាពគេនិមន្តក៏ដោយគេធ្វើអីក៏ដោយគេវេក៏ដោយអញ្ចឹងត្រូវតែតណ្ហៃតណ្ហៃគឺស្ងៀមស្ងាត់ដល់ពេលគេតេះដៀលពួកជាផ្សេងពួកព្រះហិសាសនាហ្នឹងហើយពួកមានសាសនាពួកអចិលអីចដល់ចិលកៈហ្នឹងតេះដៀលថាពេលដែលទៅបានពេលប្រគេនចង្ហាន់ដល់សាវកព្រះសម្មាសម្ពុទ្ធគោតមអីហ្នឹងតែបានពោបានអីម្ដងណាទេព្រះអង្គថារឿងខ្លាញ់ខ្លាយវាមិនពិតអញ្ចឹងសូមអោយអាយុវណ្ណៈសុខៈពលៈណាចតារោធម្មាវត្ថន្តោអាយុវណ្ណចតារោធម្មារីធัวទាំងឡាយ4ចតារោនឹង4ធัวទាំងឡាយ4អាយុសូមអោយអាយុវែងវណ្ណៈសូមអោយមានពណ៌សម្បុរកាយល្អសុខៈហើយនឹងសូមឲ្យមានសេចក្តីសុខពលៈមានកម្លាំងអត់ដែរឥឡូវមើលមើលអាត្មានឹងដឹងជាលោកជូនពោប្រហែលដល់ទេពោសបុលកែអាត្មាមើលមិនចង់បានផងហ្នឹងហើយសុខៈនឹងសុខស្អីផងទេមានបានដោយសារអ្នកនេះជូនអ្នកនោះឲ្យទេរឿងហ្នឹងណាដល់ពេលបញ្ជាក់ថាញោមថាតើសូត្របើថាយើងចេះទាំងអស់ហើយសូត្រទាំងអស់គ្នាទៅសំគ្នាទៅវាអត់មានសម័យព្រះនឹងដូចគ្មានណាទៅប្រជុំជើងគ្នាសូត្រអញ្ចឹងទេបងណាហាងកាយសម្ផស្សគេប្រហែលជាគេបើកអត់យូរទំនងអត្រូវនឹងឯងត្រូវហើយទី2អាហារបំពន់លក់លែងដាច់លក់លែងដាច់ហើយទី3មន្ទីរពេទ្យប្រហែលជាបិទទាំងអស់ដោយសារតែការជូនពោនឹងមែននិយាយហ្នឹងប្រសិនបើទេណាប្រសិនបើអាចផងប្រសិនបើសិនបើនឹងជាពិតមែនណាហាងកែសម្ផស្សញាតិញោមណាដែលមានហាងកែសម្ផស្សដឹងហានិភ័យខ្ពស់ហើយហើយទី2ញាតិញោមណាដែលរកស៊ីអារឿងអាហារចំនួនក៏ហានិភ័យខ្ពស់ដែរអារឿងចំនួនទៅត្រូវអារឿងអាហារបំពន់ទី3ញាតិញោមដែលគាត់បើកវិជ្ជាបណ្ឌិតទៅត្រូវអារឿងការព្យាបាលជំងឺនឹងក៏ភ័យដែរភ័យយ៉ាងម៉េចប្រសិនបើមាននឹងវាពិតមែនស្ដាប់បន្តនឹងប្រសិនបើទេណាបន្តអត់ពិតទេណានឹងបើសិនជាពិតមែនអានេះញាតិញោមគិតនឹងហើយមួយទៀតគេថាចង់និយាយបញ្ចេញបន្តិចញោមគាត់ថានៅក្នុងសភៅនេះគេសេចចេះចេះអញ្ចឹងណាគេថាចង់និយាយជាទូទៅអញ្ចឹងរឿងលក្ខណៈជាការពិតឧទាហរណ៍អញ្ចឹងឧទាហរណ៍ញាតិញោមឧទាហរណ៍ដែលគេថាផ្ទាល់ហ្នឹងគឺមានដំរីនៅក្របនៅក្នុងផ្ទាល់ហ្នឹងហើយដល់ពេលអញ្ចឹងទៅគឺនិយាយគ្រប់គ្នាហើយអ្នកកាន់ផ្ទាល់ហ្នឹងគឺគេគឺជាអ្នកល្បីម្នាក់នៅក្នុងសង្គមនៅក្នុងតំបន់ញោមអញ្ចឹងទៅអញ្ចឹងគេថាក្នុងផ្ទាល់ហ្នឹងគឺមានដំរីមួយយ៉ាងធំនៅក្នុងផ្ទាល់ហ្នឹងបងប្អូនជឿទេដូចអញ្ចឹងទៅអ្នកគ្រប់ណាស់ខ្ញុំជឿហេតុអីបានជឿខ្ញុំលោកគឺជាអ្នកលោកបីជាអ្នកចេះអញ្ចឹងណាដល់ពេលអញ្ចឹងគឺជួលងអស់លេងស្រាប់តែមានមកលេងញោមម្នាក់ឯងអត់ទេអញទៅលបលបសិនស្រាប់ស្ងាត់យកឲ្យម៉ោង 2:10 យប់លបលុចប៉ាងផ្ទាល់ឡើងមើលឃើញតែអាចឆ្កែ3ដុំឧទាហរណ៍អញ្ចឹងណាឃើញអាចឆ្កែ3ដុំដល់ឃើញអាចឆ្កែ3ដុំគេនិយាយទៅថាបងប្អូននំគ្នាកុំភ្លេចមកគោរពផ្ទាល់ស័ក្តិសិទ្ធអាចគ្រប់ដំរីបានយ៉ាងធំប៉ុន្តែយើងឃើញហើយយើងឃើញថាក្នុងផ្ទាល់ហ្នឹងមានអាចឆ្កែ3ដុំប៉ុន្តែសួរថាយើងជឿទៅតាមគេអត់អាហ្នឹងគិតខ្លួនឯងណាអាត្មានិយាយហ្នឹងគេឲ្យគិតខ្លួនឯងថាវាយ៉ាងម៉េចតើយើងគួរតែតាមគេអត់គេថាក្នុងផ្ទាល់ហ្នឹងផ្ទាល់ស័ក្តិសិទ្ធគ្រប់ដំរីយ៉ាងធំប៉ុន្តែយើងលោកដូចតែប៉ាំងឲ្យឃើញតែអាចឆ្កែ3ដុំអាហ្នឹងបើសិនជាយើងថានៅតែនេះបានថាអត់ទុកចិត្តខ្លួនឯងចឹងព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងក្នុងកាលាមសូត្រថាកំជឿប្រកំពីកំជឿប្រុសតែគ្រូរបស់អ្នកនិយាយកំជឿប្រុសលូតតគ្នាហ្នឹងព្រះអង្គសម្ដែងនឹងចង់យ៉ាងម៉េចចង់ឲ្យយើងគិតត្រិះរិះពិចារណាពេលដែលយើងអានសៀវភៅមួយហើយយើងស្ដាប់គេហើយយើងយកមកគិតប៉ុន្តែរិះពិចារណាថារបស់នឹងវាកាត់ហេតុផលសមស្របឧទាហរណ៍ថាស្វាយផ្លែមកនឹងផ្លែដូងគេទៅសេនៅក្នុងសៀវភៅកសិកម្មគេថាដាំស្វាយផ្លែមកគឺនឹងផ្លែដូងឧទាហរណ៍គេទៅសេអញ្ចឹង
mê riêng chăng hay sao bà nhôm cái ta ủa bà con chuyện chăng hay bắn ta ăn kết bị hạt phó vì đường đàm gần nạt ở bà con chẳng sẵn khăn một phút cứ dừng kết thá ta đọc bọt năng vì miền hạt phó lắm chứ bà đọc bọt miền hạt phó lắm mà chưa đến đường dây đường tờ cổ đồng rây mà chẳng luôn ấy tập bà ngay khinh ai chạy bây đông bà đây nó ở đứa đồng rây thôi mà nó chưa thêm cái ảnh năng đăng này cái chùi bán này mình nè đòi cái chùi tám năng ta lập ốt dân mơ xâm nụ rồi bỏ lá men xâm nụ bí trong Facebook á ná nà thì mũi cứ dân chân chồng cho lời xâm nụ rồi bỏ bọn chân tha nhẹ chân tha nâng xù rừng bịa thập bìa mình bịa tới xù thập bìa nâng mộng lập ốt môn à bìa nâng cứ mà đủ khôi nâng bìa thập bìa nâng á mà đủ khôi khôi mình bông nai nâng mộng á như bìa thật khôi bởi mạnh cứ bong bọc cái gì rồi lại đã khâu như mình biết cái skill kê tự cắt mua kê tự chặt rục kê tàu anh chẳng đâu thưa mấy cái đó mà nên ha ở trong ở nhà đợt đấy đang ban xịt đấy sọc tê ở trong ở nhà đợt đấy đang bả sao chừng luôn tê cất tha chẳng mấy cất đàn thưa chẳng mấy cái đây cao bị án cao bị cầm án cao bị bong bồn án đặt hạt miến bọc cốt tì pi lại miến nhà đợt đấy lại để ai rồi đang ban sọc miễn nè đợt tay lái ai rung bả sao chừng anh chân cất tờ rô bị thi sa chân mất đầm bấy áo tay kê nâng việc đau cả hai ôi tay kê hân hao ôi tay kê về đi thương mất ôi tay ban tay tam chân tay anh hai đợt bọc cột pi lại đôi tê và to đây chân tay chân là bọn cái này chú rô tay bị rương bọc bột ăn ăn ôi ban sốc đồ món á cần tay tam rồi anh chân á anh đợt bọc cột pi cái chân cái này ok ấy vào sầm đen pi bọc cột pi nâng tiệt tu nâng pi giỏi bọn nó cắt pi giỏi khuôn anh phong cắt bây giờ nhẹ tay phong bạn đây ta thơ để bây giờ vậy tới bộ quần biết để thơ bây giờ đó nhẹ tay thì anh hay nó lúc ông sắm đầy bay bộ phê miền biển lô ấy xây mới tiến hay nâng chung ra à tại biển lô biển nâng biển đại cơ bản đại cơ tôi à cọ cày về cho na hay bong cứ che anh tham đã biển mùi chùm mùi đang biển bong thật biển nữa rồi bong cứ cột ấy cho na anh tham bật thêm biển về biển đang biển về dương bóng cứ thở biển đang hay dương mơ sầm nua và bóng đồn đồn LDP khi ông cả ná phai bóng công đại chỉ cồn khi ông cả ná miền sầm nua pi biển thả là miền sầm nua pi biển thả mà ha chào nắng.